សួស្តីហេតុអ្វីបានជាយើងត្រូវការស៊ីបឯកសារឧទាហរណ៍ខ្ញុំមាន MP3 mini ដែលយើងមានមេរៀនខ្ញុំ beginner ដែលខ្ញុំបាន Unit 1 TypeScript 1.1 បាទខ្ញុំបានកាត់វាអញ្ចឹងយើងគិតមើល file នេះបើសិនជាយើងមើលទំហំរបស់វាយើងមកស្ដាំយើងយកពាក្យ property ខាងក្រោមនេះចុះទំហំរបស់វានេះគឺ397 មេទី1 397 មេហើយយើងនឹងធ្វើការស៊ីបវាយើងស៊ីបមានន័យថាម៉េចយើងមកស្ដាំលើវាយើងពាក្យថា add to queue យើងស៊ីបមានន័យថាយើងចុច OK មានន័យថាយើងដាក់ឯកសារនោះចូលក្នុង valley ឬក៏ hub ឬក៏កតាបដើម្បីកុំឲ្យមានមេរោគស៊ីទី1ទី2នៅពេលដែលយើង upload ចូលក្នុង channel ឬ Telegram ឬក៏ file ក្នុង Google Drive វាធ្វើឲ្យស៊ីមេតិចអញ្ចឹងឧទាហរណ៍កន្លែងនេះ beginner 4នេះយើងមកស្ដាំលើវាមើលយើងប្រើ property គឺ208មេហើយបើសិនជាយើងមើលលើអានេះមកស្ដាំលើវាយើងមើលមេរបស់វា224ណា224មេសាយវាទំហំវាណាដល់ទៀតអានេះ224ខ្ញុំមើលអានេះដល់ទៀតនេះ208អញ្ចឹងវាខុសគ្នាច្រើនមេជាង10មេជាងហើយនៅពេលដែលយើង upload វាចូលក្នុង YouTube ក្នុង Telegram ឧទាហរណ៍ខ្ញុំ upload វាលើទុកនៅក្នុង channel របស់ខ្ញុំមួយនេះឧទាហរណ៍ខ្ញុំ review នេះអញ្ចឹងយើងមើលនេះ upload វាជា file បែបនេះងាយស្រួលហើយយើង download វាមកយើង extract វាវិញក្នុង computer ឬទូរស័ព្ទបានបាទសូមអរគុណខ្លីៗទៅនឹងការស៊ីបឯកសារ